Som crop chimip su, primit chitti mitrei, som swakum primit, vokan chanel, ringradara, canapini chimbat som lug, yon the pot of mean mui, mean chum non ching ta, some poor, ning gun tea, cantais rocks at ply clang, cry dot ming dai ching. Darajum ring palatakam sunday, kenya ning gun tea, bad bong hop, rupee, chitrans and luck, bong hang your ring. នឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតរួមជាមួយស្នាមញញឹមចេញថ្មិញស្រស់បំប្រងគួរឲ្យស្រឡាញ់ថែមទាំងភ្ជាប់ដោយសំណេរចោទជាសំណួរសមតិពីមហាជនថាពេលសើចចេញថ្មិញទៅតែដោះដែរចេញយ៉ាងណាដែរបងប្អូនបាទនៅពីក្រោមរូបភាពដ៏ទាក់ទាញរបស់អតីតបេក្ខនារីកម្មវិធីប្រឡងចម្រៀង លំដាប់ថ្នាក់ពិភពលោកកម្ពុជាអាយដលរដូវកាលទី2រូបនេះគេឃើញមានអ្នកលេងបណ្ដាញសង្គមជាច្រើនបានពោលនៅការកោតសរសើរជាហោហែតែមានអ្នកខ្លះបានបញ្ចេញនៅមតិយោបល់ឆ្លើយតបនឹងសំណួររបស់អាយដលថាសាជាងមុនអាយដលគួរកត់សម្គាល់ថាមួយរយៈចុងក្រោយនេះបូនស្រីលោកនាងប្រាក់គន្ធាហាក់កាន់តែប្រែសម្ផស្សប្លែកខ្លាំងរហូត តែងត្រូវអ្នកគ្រប់គ្រងនិយាយទៅពាក្យលេងសើចថាគុនធាប្រែទាំងស្រុងតែម្ដងបាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញានាងគុនធាបាទដែលនាងគឺជាអតីតបេក្ខនារីមួយរូបនៅក្នុងកម្មវិធីប្រឡងខេមបូឌៀនអាយដលរដូវកាលទី2បាទហើយរហូតមកដល់បច្ចុប្បន្ននេះកញ្ញាគឺជាតារាចម្រៀងមួយរូបប្រចាំនៅផលិតកម្មសានដេផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទសម